មកម៉ាប់អើយយំបងប្អូនអូចង់ដល់យូរយូរម៉ែហើយឯហ្នឹងឯខ្ញុំឆ្លងខ្ញុំឡាយមិនបាក់ទោបាច់ទៅណាអូនេះអាដឹកអីបងអូនអើយបើគាត់ឃើញគាត់ដល់ដឹកតិចបាត់អត់បាទតែលើសូឡាភ្លើងភ្លឺចាចគ្រប់កន្លែងណានេះចំភៅចំភៅអញ្ចឹងចំភៅមកដាច់អូចំភៅគេដាក់សត្វហឹកចេកទៀតបុរាណចាំហ្មងជូបើត្រីណាថាអត់ជើបាម្នាក់ម្នាក់ចង់មកលេងស្រុកមកដេកអត់អីទេមកមកធ្វើល្ងាចណែណែមើលត្រីត្រីណែណែលក់ទឹកត្រីហ្នឹងទឹកត្រីអានេះសាច់ទីអាំងទៀតហ៎អូមែនមាន់អាំងទេទីអាំងអានេះសាច់អីសាច់មាន់ឆាអាហ្នឹងឆាក្តៅហ៎ហ្នឹងគ្រប់ហ៎អានេះសាច់អីគេងងហមអានេះស្បែកមាន់ពងអានេះទេមិនពងងមិនទេពងស៊ីទៅហើយប្រើពងទេមែនតាអើក្បាលត្រីហ៎មកតែមានមកជិះត្រីមាន2ក្បាលត្រី1ក្បាលត្រី2ហ្នឹងហ្នឹងអត់ហូបល្ងាចទេខ្ញុំមកចាំថ្ងៃហ្នឹងគាត់ហូបល្ងាចតែក៏អត់ផឹកហីអត់ផឹកអត់ទៅអត់ទៅសាលគេថាស្អីអើគាត់ហូបមកមកស្អីទៅអានមនុស្សកំហើយជិះហ្នឹងលឹមអំលឹមទៅផែអត់មលឹមមកដែរហ្នឹងហើយណាឡាឡាអត់ឃើញមកជិះទេណាអូយបើបិជាអត់អីគេមកបើស្កងាយណាស់អត់មែន